ខ្ញុំយល់ឃើញថាការដែលប្រឌិតរឿងអន្តរាគមទៅលើការប្រឡងបាក់ឌុបនេះជាការប្រឌិតរឿងដោយងងឹតងងុលបំពុលគ្មានមូលដ្ឋានហើយបង្កបរិយាកាសមួយដែលគ្មានសីលធម៌នៅក្នុងអំឡុងពេលដែលទាំងអស់គ្នានេះគួរតែបង្កលក្ខណៈក្នុងស្ថានភាពល្អប្រសើរមួយឲ្យបងប្អូនជាយុវជនជាសិស្សានុសិស្សនឹងប្រឡងឲ្យគ្នាប្រឡងទៅក្នុងបរិយាកាសមួយដែលមានការផ្ដោតអារម្មណ៍ដើម្បីយកចំណេះដឹងដាក់នៅក្នុងវិញ្ញាសាធ្វើឲ្យបានល្អទីមួយការប្រឌិតចោតប្រកាន់ទៅលើអាយដាមហ៊ុនម៉ាណីវាជារឿងប្រឌិតដែលងងឹតងល់ល្ងីល្ងើមកវាអត់វាគ្មានហេតុផលវាគ្មានឡូជិកយើងចង់ជួយនិស្សិតចង់ជួយសិស្សឲ្យជាប់ហើយត្រឹមត្រូវដោយប្រកែធ្វើមិនចឹងទេអាយដាមអូមរីក៏ខំបើកវគ្គបំពន់សិស្សឲ្យប្រកែធ្វើអីអានឹងគេថាវាចោតមិនត្រូវទី2ការប្រឌិតនេះវាហាក់ដូចជាប្រមាថមើលងាយចំពោះលោកគ្រូអ្នកគ្រូដែលជាអនុរិយរួមជាទាំងលោកគ្រូអ្នកគ្រូដែលជាគ្រូកំណែខ្ញុំគិតថាពួកនេះអាចមានយល់អានឹងទាំងអស់ហ្មងអត់យល់ថានីតិវិធីនៃការប្រឡងយ៉ាងហោចទូបីមានការអន្តរាគមឬក៏ក្នុងករណីតាមពុបខ្មែរយើងឲ្យតែប្រឡងម៉ែឪទៅចិត្តមណ្ឌលប្រឡងឬមានអីក៏មានគ្រូដែលជាគ្រូកំណែមួយទៀតដែលមានតួនាទីធំនៅក្នុងការសម្រេចលទ្ធផលហើយស្របទៅនឹងពាក្យស្លោកថាអ្នកចេះជាប់នឹងឯងកន្លងមកគឺសហភាពសហព័ន្ធយុវជនកម្ពុជាបានចូលរួមនៅក្នុងការធ្វើយន្តការឲ្យការប្រឡងនឹងមានគុណភាពហើយស្របតាមស្មារតីអ្នកចេះជាប់អាហ្នឹងជាបំណងយើងមិនចង់បានធនធានរបៀបដោយពួកប៉ោឡែពួកស្វាដែលវាអត់យល់អញ្ចឹងទេអាហ្នឹងវាយើងគិតថាជារឿងមួយដែលវាមិនគួរបកបរិយាកាសអាប់អួរទៅឲ្យក្មេងៗក្រោយៗមើលឃើញថានេះស្វាសុទ្ធបងខ្ញុំអាចនឹងប្រើពាក្យធ្ងន់ប៉ុន្តែខ្ញុំមើលទៅគឺថាវាអត់តម្លៃវាអត់សិលធម៌នៅក្នុងការធ្វើកិច្ចការហ្នឹងហើយម៉ោងនេះវាអត់មានរឿងទៅធ្វើអីចេញទេអត់មានទៅធ្វើអីចេញក្រោយពីពេលក្រៅតែពីកបកបរិយាកាសឲ្យសិស្សបានប្រឡងឲ្យល្អហើយទង្វើណាក៏ដោយដែលផ្ទុយពីស្មារតីនៃប្រកាសធ្វើឲ្យបរិយាកាសប្រឡងនេះគឺបានត្រឹមត្រូវអាហ្នឹងគេទៅធ្វើឈួតលីលាខ្ញុំគិតថាវាគួរឲ្យសោកស្ដាយដែលមានខ្មែរយើងវាដូចថាវាស្មារតីវានៅល្ងីល្ងើរបៀបពួកនេះគឺថាវាអត់ចម្រើនហើយខ្ញុំគឺជឿថាយើងមិនចង់បានធនធានមនុស្សមួយដែលល្ងីល្ងើដែលវាស្ថិតនៅក្នុងស្ថានភាពដូចស្វាអញ្ចឹងអាហ្នឹងយើងទៅធ្វើប្រទេសមិនបានលោកហើយខ្ញុំគិតថារស់អីប្រឆាំងរស់ទៅប៉ុន្តែកុំឲ្យប៉ះពាល់ក្មេងៗគ្នាជាកណាត់សកណាត់សស្អាតហើយកុំធ្វើឲ្យគ្នាមានការយល់ខុសតាមរបៀបភាសាប្រឌិតល្ងីល្ងើហ្នឹងអាហ្នឹងវាអត់ល្អ